អឺប្តីប្រពន្ធខ្លះ ប្តីប្រពន្ធមាន4ប្រភេទ។ ប្រភេទទី1 អន់ទាំងប្តី អន់ទាំងប្រពន្ធ អញ្ចឹងមេអ្នកទាំងប្តី មេអ្នកទាំងប្រពន្ធ អញ្ចឹងគេហៅថាមេអ្នករឹងរូសអត្តនោម័ត។ បាទ ប្តីក៏អញ្ចឹង ប្រពន្ធក៏អញ្ចឹង។ ប្តីប្រពន្ធទី1នេះពិបាករស់នៅជាមួយគ្នាបន្តិច ហើយអ្នកដែលមានបុណ្យណាបែកគ្នាបានលឿន។ បាទ ព្រោះអាហ្នឹងថាហាលោកគ្រូ ចុះគេបែកគ្នាមិនបានមានបុណ្យ? ព្រោះអត់រស់នៅក្នុងរណ្ដៅទុក។ អ្នកខ្លះវាយគ្នា ជេរបចោគ្នា អំពើហិង្សា បែកឈាម ចំមុខចំអីហ្នឹង គឺថាគាត់ពិបាកមែនតើ។ អញ្ចឹងដូចបណ្ឌិតឆុយលីហៀងគាត់មានប្រសាសន៍ថា ជីវិតគូយើងមិនងាយបែកទេ ប៉ុន្តែដល់ពេលដល់ថ្នាក់នឹងពេក ការពេលខ្លះ គាត់មានប្រសាសន៍ថា ពេលខ្លះការលែងលះគ្នាគឺជាសុភមង្គល។ អញ្ចឹងអាហ្នឹងគឺរឿងមួយទៅ ប៉ុន្តែខ្ញុំអត់ដែលលើកទឹកចិត្តឲ្យមនុស្សបែកគ្នាទេ តែបើដល់កម្រិតហ្នឹង យើងពិចារណារៀងខ្លួន។ បាទ ហ្នឹងទី1។ ទី2 ប្រពន្ធល្អ តែប្តីហ្នឹងមានអ្នករឹងរូស ចចេះ ហើយត្រូវតែម្នាក់ឯងហ្មង។ បើប្រពន្ធនេះចេះសម្របខ្លួន ចេះអត់ឱន ចេះអធិស្ឋាន អាហ្នឹងគឺគ្រួសារហ្នឹងមិនសូវឆ្លោះទេ។ បាទ តែប្តីហ្នឹងក៏មិនត្រូវដែរ។ បាទ តែគេអបគ្នា។ តែបើសិនជាប្រពន្ធហ្នឹងគាត់រៀងពិបាកទ្រាំដែរ អាហ្នឹងគឺឆ្លោះគ្នា។ បាទ ព្រោះគេត្រូវ។ ដល់ពេលគ្រួសារទី3 មនុស្សប្រភេទទី3 ប្រពន្ធនឹងមានះរឹងរូស ឆ្នះផង កាចផង អឺគេហៅថាកម្រិះផងអីផងអញ្ចឹងណា តែស្វាមីនឹងល្អ គេចេះសម្របខ្លួន ចេះតែតាមទៅ ធ្វើម៉េចទៅជាប្តីប្រពន្ធណា អង្គទៅជាបាយ ហើយចេះតែរស់នៅជាមួយគ្នា អឺដើម្បីកូន ដើម្បីអីចឹងទៅ គេខ្ជិលឆ្លោះ ប៉ុន្តែប្រពន្ធហ្នឹងគាត់ក៏មិនត្រូវដែរ អញ្ចឹងកូនពិបាករស់នៅដែរ។ បាទ តែគ្រួប្រភេទទី4 ប្តីប្រពន្ធហ្នឹងល្អដូចគ្នាណា គេមាន បាទ អញ្ចឹងអាហ្នឹងគឺជាចំណុចដែលល្អ។ អញ្ចឹងគ្រួសារប្រភេទទី4ហ្នឹង ប្តីប្រពន្ធគេមិនសូវអីទេ។ ប៉ុន្តែនៅក្នុងករណីដូចម្ចាស់សំណួរបានសួរអញ្ចឹង នៅពេលដែលគាត់មិនចុះសម្រុងគ្នាមិនអីចឹង យើងមើលបន្តិចជាកូនណា តើហេតុដែលគាត់មិនចុះសម្រុងនឹងគ្នាហ្នឹងដោយសារអីគេ? យើងមើលហេតុ។ បាទ អាចថាឪពុកហ្នឹងគាត់មានតម្រូវការរបស់គាត់អីមួយយ៉ាង ប៉ុន្តែគាត់អត់និយាយទេ គាត់អត់បង្ហាញទេ តែចាំឲ្យប្រពន្ធនេះយល់ចិត្តគាត់ ឬក៏គាត់មានតម្រូវការមួយយ៉ាង តែប្រពន្ធហ្នឹងខ្ទប់គាត់។ អញ្ចឹងមើលរោគសញ្ញាដោយរឿងនេះទេ ប៉ុន្តែមិនក៏សែនមិនត្រូវសោះ អញ្ចឹងដោយសារចិត្តរបស់គាត់នោះវារឿងទៅមួយផ្សេងទៀត។ បាទ អញ្ចឹងចំណុចនេះគឺជាចំណុចមួយសំខាន់ណាស់។ ដូចអ្នកខ្លះប្រច័នប្តីប្រពន្ធ មួយប្រច័នពោស្រឡាញ់ តែមួយទៀតប្រច័នររឿងគឺដើម្បីបែក យល់ឃើញទេ? តែដល់ពេលយើងអត់ដឹងរឿង យើងចេះតែផ្គុំ ផ្គុំចុះផ្គុំឡើង ផ្គុំមិនក៏មិនត្រូវ អញ្ចឹងគេខឹងតាំងអាអ្នកផ្គុំទៀត ព្រោះគេប្រច័នគេរករឿងហ្នឹងដើម្បីបានលេះបានហេតុផលប៉ះរកិច្ចគ្នាទៅបែកគ្នាទៅ។ ហើយដល់ពេលយើងអត់ដឹងរឿង យើងចេះតែទៅផ្គុំផ្គុំផ្គុំ អាហ្នឹងវារឿងដល់ទាំងយើងអ្នកផ្គុំនឹងទៅទៀត។ បាទ អញ្ចឹងអានេះយើងយល់តែហេតុដែលនាំឲ្យវាទៅអញ្ចឹង។ ជាក់ស្ដែងដូចបងប្អូនខ្ញុំអញ្ចឹង សាច់ញាតិរបស់ខ្ញុំក៏ដោយ ម្នាក់ចេះតែថាគាត់នឹងចេះមួយចេះពីរ កុំទៅខ្ទប់អាហ្នឹង ព្រោះរឹសគាត់នៅតែណែ ចុចរឹសនឹងឲ្យជាប់ លែងមានរឿងហ្មង។ អញ្ចឹងយើងមើលអារឿងនឹង មើលប្រភពនឹង ហើយនេះខ្ញុំមិនអាចនិយាយត្រូវគ្រួសារមួយមួយទេ តែសូមឲ្យគ្រួសារមួយមួយស្រាវជ្រាវស្វែងរកចំណុចហ្នឹង មើលប្រភពនៃរឿងហ្នឹងវាចេញពីណាមក។